នាព្រឹកថ្ងៃសុក្រ5រោចខែមិញឆ្នាំខាលចត្វាស័កពុទ្ធសករាជ2566ត្រូវនឹងថ្ងៃទី10ខែកុម្ភៈឆ្នាំ2023នេះសម្តេចក្រឡាហោមសូខេងនាយករដ្ឋមន្ត្រីស្ដីទីនៃរាជរដ្ឋាភិបាលកម្ពុជាបានអញ្ជើញដឹកនាំកិច្ចប្រជុំស្ដីពីកិច្ចការពារសន្តិសុខនិងសណ្ដាប់ធ្នាប់ក្នុងពិធីប្រកួតកីឡាស៊ីហ្គេមលើកទី32និងកីឡាជុនពិការអាស៊ានប៉ារ៉ាហ្គេមលើកទី12ឆ្នាំ2023ដែលកិច្ចប្រជុំនេះបានធ្វើឡើងនៅទីស្តីការក្រសួងមហាផ្ទៃកិច្ចប្រជុំមានការអញ្ជើញចូលរួមពីសំណាក់អាយុដំសកសេថារដ្ឋលេខាធិការប្រចាំការក្រសួងមហាផ្ទៃអាយុដំរដ្ឋលេខាធិការអនុរដ្ឋលេខាធិការអាយុដំនាយឧត្តមសេនីយ៍សន្តិបណ្ឌិតអគ្គស្នងការនគរបាលជាតិអាយុដំឧត្តមសេនីយ៍អគ្គមេបញ្ជាការរងនិងជាមេបញ្ជាការកងរាជវុធហត្ថលើផ្ទៃប្រទេសអាយុដំអភិបាលរាជធានីភ្នំពេញថ្នាក់ដឹកនាំនិងមន្ត្រីពាក់ព័ន្ធជាច្រើនរូបទៀតសម្តេចក្រឡាហោមសូខេងមានប្រសាសន៍ថាព្រឹត្តិការណ៍ស៊ីហ្គេមនិងអាស៊ានប៉ារ៉ាហ្គេមដែលកម្ពុជាធ្វើជាម្ចាស់ផ្ទះនៅឆ្នាំ2023នេះនឹងមានការអញ្ជើញចូលរួមពីសំណាក់ថ្នាក់ដឹកនាំប្រតិភូកីឡានិងមហាជនជាតិអន្តរជាតិជាច្រើនដែលទាមទារឲ្យមានការពង្រឹងសន្តិសុខសណ្តាប់ធ្នាប់បានល្អប្រសើរដើម្បីរួមចំណែកធ្វើឲ្យព្រឹត្តិការណ៍នេះទទួលបានជោគជ័យសម្តេចក្រឡាហោមមានប្រសាសន៍ថាកម្ពុជាបានខកខានរៀបចំជាច្រើនឆ្នាំមកហើយក្រោយពីបានចូលជាសមាជិកប្រជាជាតិអាស៊ីអាគ្នេយ៍ហៅកាត់ថាអាស៊ានដូច្នេះការបដិញ្ញាចិត្តរបស់ថ្នាក់ដឹកនាំនិងមន្ត្រីពាក់ព័ន្ធលើការងារសន្តិសុខនិងសណ្តាប់ធ្នាប់សាធារណៈពិតជាមានសារៈសំខាន់ពិសេសកិច្ចការពារសុវត្ថិភាពទាំងនៅកន្លែងប្រកួតនៅរាជធានីភ្នំពេញនិងនៅខេត្តនាឱកាសនោះដែរអាយ៉ដំនាយឧត្តមសេនីយ៍សន្តិបណ្ឌិតអគ្គស្នងការនៃអគ្គស្នងការដ្ឋាននគរបាលជាតិនិងជាប្រធានគណៈកម្មការសន្តិសុខនិងសណ្តាប់ធ្នាប់សាធារណៈនៃគណៈកម្មាធិការប្រគួតកីឡាអាស៊ីអាគ្នេយ៍លើកទី32ខឹមសុកបានធ្វើរបាយការណ៍ជូនសម្តេចក្រឡាហោមនិងអង្គប្រជុំអំពីផែនការការពារសន្តិសុខនិងសណ្តាប់ធ្នាប់នេះអាយ៉ដំនាយឧត្តមសេនីយ៍សន្តិបណ្ឌិតនេតសវឿនបានមានប្រសាសន៍ថាផែនការនេះបានកសាងឡើងផ្អែកលើមូលដ្ឋាន3ចំណុចរួមមានការវិដំឡៃអំពីសភាពការក្នុងនិងក្រៅប្រទេសការអនុលោមតាមកម្មវិធីសន្តិសុខនិងការសិក្សាផ្ទាល់អំពីភូមិសាស្ត្រនិងប្រជាសាស្ត្រនិងស្ថានភាពជាក់ស្ដែងដើម្បីការពារឲ្យបានជាដាច់ខាតនៅសន្តិសុខហើយជាមួយគ្នានេះក៏ផ្ដោតលើសណ្ដាប់ធ្នាប់សាធារណៈផងដែរសូមបញ្ជាក់ថាព្រឹត្តិការណ៍ស៊ីហ្គេមលើកទី32និងអាស៊ានប៉ារ៉ាហ្គេមលើកទី12ឆ្នាំ2023ដែលកម្ពុជាធ្វើជាម្ចាស់ផ្ទះនេះនឹងប្រារព្ធឡើងចាប់ពីថ្ងៃទី5ដល់ថ្ងៃទី17ខែឧសភាឆ្នាំ2023ព្រឹត្តិការណ៍នេះមានការចូលរួមពីប្រតិភូកីឡាមកពី12ប្រទេសរួមមានប្រទេសសមាជិកអាស៊ានបូកទាំងទីម៉ូលេសនិងប្រទេសអូស្ត្រាលីដែលបានបញ្ជូនប្រតិភូក្រុមកីឡាបាល់ទាត់